បាទពុកម៉ែបងប្អូនបាទជួបជាមួយខ្ញុំបាទសាវរីលុករថយន្តសាជាថ្មីម្ដងទៀតហើយពុកម៉ែបងប្អូនបាទក៏ដូចជាជម្រាបសួរទៅកាន់ពុកម៉ែបងប្អូនទូទាំង25ខេត្តក្រុងបាទថ្ងៃនេះផងដែរខ្ញុំបាទមានរថយន្តថ្មីមួយគ្រឿងបាទ Honda CRV ឆ្នាំផលិត2010បាទជាប្រភេទឡានមកទឹកខ្លាញ់គោពុកម៉ែបងប្អូនណាបាទបងប្អូនដែលស្វែងរក CRV បាទឆ្នាំ09 010បាទឥឡូវយើងបានកាត់ចូលបានមួយគ្រឿងទៀតហើយម្ចាស់ដើមទី1ផ្ទាល់តែម្ដងពុកម៉ែបងប្អូនណាបាទផ្លាកលេខភ្នំពេញ 2Q បាទ8423តោះពុកម៉ែបងប្អូនបាទមកតាមដានជាមួយខ្ញុំបាទទាំងអស់គ្នាបាទទៅមើលឲ្យតាឡានមកជុំបាទទាំងក្នុងទាំងក្រៅផងដែរពុកម៉ែបងប្អូនបាទហើយសម្រាប់រូបរាង CRV ដែលឆ្នាំផលិត2010បាទបានធ្វើការដូររូបរាងថ្មីតែម្ដងបាទហើយផ្នែកខាងមុខបានដំឡើងនៅពិលគុជបាទពិលកាងរួចជាការស្រេចពុកម៉ែបងប្អូនណាបាទស្លាកលេខគឺធ្វើការជន់ថ្មីបាទហើយឡានបាទ CRV មួយគ្រឿងនេះបាទធានាជូនឲ្យពុកម៉ែបងប្អូនថាបាទអត់មានឡានប្រវត្តិបុកប៉ះកាត់តបាទឬក៏ស្ងោដូរពណ៌ទេពុកម៉ែបងប្អូនណាបាទហើយបើនិយាយពីបាទសបកកង់វិញពុកម៉ែបងប្អូនណាបាទម្ចាស់គាត់ទៅនឹងដូរបាទនៅស្អាតបាទយ៉ានថ្មីបាទឥឡូវមកដល់ដៃខាងប្អូនហើយបាទឥឡូវគឺយើងបានធ្វើការរៀបចំរួចរាល់អស់ហើយពុកម៉ែបងប្អូនណាបាទទឹកថ្នាំស៊ីនមកជុំតែម្ដងបងប្អូនណាបាទអត់តន់មានបាញ់ជួននៅកន្លែងណាមួយទេពុកម៉ែបងប្អូនបាទធានាជូនទាំងឯកសារធានាទាំងឡានបាទជូនឲ្យពុកម៉ែបងប្អូនណាបាទបើនិយាយពីផ្នែកខាងក្រោយបាទបាទផ្នែកខាងក្រោយធំទូលីណាពុកម៉ែបងប្អូនណាបាទមានរីដូហើយស្រេចបាទហើយបើពីការទុកដាក់អីវ៉ាន់វិញបាទមកអែមតែម្ដងបងប្អូនណាបាទសម្រាប់បងប្អូនបាទធ្វើដំណើរទៅតាមបណ្ដាខេត្តបាទមានអីវ៉ាន់ច្រើនអីបាទគឺអែមមែនតែនពុកម៉ែបងប្អូនណាបាទដាក់អីវ៉ាន់បានច្រើនបាទបាទខាងក្នុងក៏ស្អាតដែរពុកម៉ែបងប្អូនណាបាទខាងក្នុងក៏ស្អាតដែរបាទបាទស្បែកពុកខ្មៅក្រឹបតែម្ដងណាពុកម៉ែបងប្អូនណាបាទនៅខ្ចីល្អស្អាតណាពុកម៉ែបងប្អូនបាទស្អាតមែនតែនពុកម៉ែបងប្អូនបាទសម្រាប់រថយន្តមួយគ្រឿងនេះបាទបងប្អូនដែលស្រឡាញ់ CRV បាទឆ្នាំ010ឯងបាទមកមើលមកអត់ធានាថាអត់ខុសចិត្តទេបាទធានាថាអត់ធានាថាត្រូវចិត្តតែម្ដងបាទចំពោះរថយន្តមួយគ្រឿងនេះបាទបាទស្បែកពុកគឺនៅស៊ីនទាំងអស់ពុកម៉ែបងប្អូនណាបាទស្បែកពុកនៅស៊ីនទាំងអស់បាទកលុកកលៀតបាទក៏នៅស្អាតដែរពុកម៉ែបងប្អូនបាទអត់មានស្នាមបាទស្នាមសោស្នាមអីដោះបាទខ្ចៅខ្ចងអីទេបាទហើយអញ្ចឹងទ្វារគឺនៅស្អាតដែរពុកម៉ែបងប្អូនណាបាទស្បែកនេះបាទនេះស្បែកបាទក៏នៅស្អាតហើយផ្នែកខាងក្នុងបងប្អូនបាទចឹងផ្នែកខាងក្នុងម្ចាស់គាត់បានធ្វើការដំឡើងនៅម្ញែ Android បាទកាមេរ៉ាហើយស្រេចបងប្អូនណាបាទកាមេរ៉ាហើយស្រេចពុកម៉ែបងប្អូនបាទអញ្ចឹងបងប្អូនយកទៅប្រើបាទអត់ចំណាយពេលវេលាអត់ចំណាយថវិកាបាទរៀបចំអីទៀតទេពុកម៉ែបងប្អូនណាបាទចកោតដេស្រោមស្បែកហើយស្រេចពុកម៉ែបងប្អូនណាបាទដេស្រោមស្បែកហើយស្រេចបាទតាប់ឡយនៅស្អាតល្អបាទរមសិនត្រជាក់បាទហើយបើនិយាយពីម៉ាស៊ីនអែមពុកម៉ែបងប្អូនណាបាទនេះកន្លែងការទុកដាក់អីវ៉ាន់បាទមកអែមដែរពុកម៉ែបងប្អូនណាបាទបាទភ្លើងសញ្ញោកញ្ចក់បាទស្អាតណាស់ពុកម៉ែបងប្អូនបាទនិយាយរួមទៅសម្រាប់រថយន្តដែលខាងប្អូនបានទិញចូលមួយមួយគឺយើងមានការចម្រាញ់ជំរើសបាទយកមកបាទអត់យកឡានបុកប៉ះយកឡានកាត់តយកឡានក្លាប់បាទមកលក់ឲ្យពុកម៉ែបងប្អូនទេពុកម៉ែបងប្អូនណាបាទបាទផ្នែកខាងតកងមានកៅអីបាទបញ្ជាបាទគឺមានកៅអីបញ្ជាពុកម៉ែបងប្អូនណាបាទមានកៅអីបញ្ជាបាទអានេះយើងចង់ផ្ដេកចង់អីគឺបានមកស្រឡាញ់កាយាបាទនៅខាងក្នុងដោយបញ្ជាក់បងប្អូនណាគឺឡានស្អាតបាទឡានស្អាតបាទបាទបងប្អូនបាទនេះបាទសុំបតបញ្ជាបាទ function បាទកញ្ចក់ក្តោបអីគឺមួយអែមទាំងអស់បងប្អូនណាបាទគឺមួយអែមទាំងអស់បាទសេរីកញ្ចក់សេរីអីគឺមួយអែមបាទស្អាតណាស់បងប្អូនណាបាទធានាថាស្អាតជូនបាទហើយបងប្អូនចាប់អារម្មណ៍អីបាទអាចតាក់ទងមកបានបងប្អូនណាបាទអាចតាក់ទងមកខ្ញុំបាទផ្ទាល់បាទតាម Telegram បាទឬតាមលេខតាក់ទងផ្ទាល់បាទអញ្ចឹងបងប្អូនចាប់អារម្មណ៍ចំពោះបាទ Honda CRV ឆ្នាំផលិត2010មួយគ្រឿងនេះបាទបងប្អូនអាចធ្វើការតាក់ទងមកខ្ញុំបាទផ្ទាល់តាម Telegram ក្តី។ បាទឬតាមលេខទូរស័ព្ទខ្ញុំបាទក្តីពុកម៉ែបងប្អូនណាបាទបងប្អូនចង់ដឹងតម្លៃបាទអាចតាក់ទងមកខ្ញុំបាទផ្ទាល់បាទឬពុកម៉ែបងប្អូនចង់បងរំលោះចង់ទិញដាច់វាយដូយបាទតាក់ទងមកបងប្អូនមកបាទគ្រប់25ខែក្រុងបាទអរគុណច្រើនពុកម៉ែបងប្អូនបាទគ្រប់ជូនពរពុកម៉ែបងប្អូនបាទទាំង25ខែក្រុងបាទឲ្យជួបតែសុខសុវត្ថិភាពសុខសប្បាយទាំងអស់គ្នាទាំងការធ្វើដំណើរបាទអរគុណច្រើនពុកម៉ែបងប្អូន។